Hello Hello ជំរាបសួរមិត្តភ័ក្តិបងប្អូននិង social media ទាំងអស់គ្នាបាទខាន live មួយថ្ងៃ ឃើញទេបងប្អូនអ្វីដែលយើងធ្វើហ៎តែយើងធ្វើឲ្យយើងជក់យើងយើងញៀនណាបាទធ្លាប់តែ live រាល់ថ្ងៃដល់ពេលខាន live ទៅដូចជាដូចជាដូចជាអត់អត់ទៅអត់អត់ត្រូវស្រួលខ្លួនបាទ OK ហើយបងប្អូនដែលយើងទាំងអស់គ្នាជាជាពិសេសបងប្អូន Shaklee យើងទាំងអស់គ្នា បងប្អូនឃើញមើលរបស់ដែលចេញថ្មីចេញពី Global Conference ណាគេរបស់ហ្នឹងចេញមកទិញអត់បានទៀតគេក្រុមហ៊ុនគេធ្វើមិនតាន់ហើយគេឲ្យយើងទិញតែ bundle ទេណាបងប្អូនមួយដុំមួយកញ្ចក់វាណាបាទបើទិញតែមួយមួយគេអត់ឲ្យទៀត OK ដូច្នេះអឺបងប្អូនកុំកុំតូចចិត្តកុំខឹងកុំសវ៉ាបាទហ្នឹងវាទាំងអស់គ្នាទេបងប្អូនបាទបងប្អូនត្រូវចាំថា Shaklee គេមានឋានៈរបស់គេអ្នកដែលគេប្រើមកគេអ្នកដែលគេចាំគេសមាជិកគេចាស់កាលណារបស់ចេញមកគេឲ្យគេគ្នាគេមុនហើយបាទគេហើយយើងជាអ្នកក្រោយគេបើសល់បានគេឲ្យមកយើងគេលក់ឲ្យយើងហើយបើរួចទៅបានគេចែកចាយឲ្យអ្នកក្រោយទៅទៀត OK ដូច្នេះបងប្អូនហើយអ្វីដែលខ្ញុំចង់ឲ្យបងប្អូនដែលនៅនៅអាមេរិកទាំងអស់គ្នាបងប្អូនកុំទិញច្រើនច្រើនពេកបងប្អូនទិញសម្រាប់តែមួយខែមួយខែបានហើយឲ្យកំណត់បាទនេះចំពោះខ្ញុំវិញណាព្រោះកាលណាបងប្អូនឃើញរបស់អស់ច្រើនទេបើបងប្អូនទិញច្រើនច្រើនបាទបងប្អូនខ្លាចថ្លៃ shipping ហ្នឹងបងប្អូនដឹង member យើងជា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 អ្នកចែកចាយបងប្អូនតែដឹងថា shipping handling ហ្នឹង free ទេយើងនេះប៉ុន្តែបងប្អូនអត់ដឹងគេឲ្យយើងណាបងបងប្អូននៅឃើញនៅ the back office បងប្អូនចូលមើលគេដឹងហើយ OK free shipping ហ្នឹងព្រោះនៅក្នុងយើងទេគេ pay គេឆោយើងមែនប៉ុន្តែគេឲ្យគេឲ្យលុយយើងមកវិញនៅខាងក្រោយតែយើងអត់ដឹង OK ដូច្នេះយើងត្រូវតែដឹងកុំខ្លាចថ្លៃ shipping handling នោះគេអត់យកយើងទេបាទចំពោះពួកយើងដាក់យើងដាក់ auto ship ណា OK ហើយម្យ៉ាងទៀតអ្វីដែលខ្ញុំឃើញបងបងប្អូន MMO ទាំងអស់គ្នានិង Facebook ឥឡូវនេះដែលស្គាល់ខ្ញុំបានអ្នកថ្មីថ្មីបងប្អូនអត់ស្គាល់ខ្ញុំតាមដានបងប្អូនខ្ញុំមានរបស់ចែករំលែកដើម្បីធ្វើការក្រៅផ្ទះធ្វើការក្រៅម៉ោងបាទខ្ញុំមិនបាច់ចេញទៅផ្ទះទេមិនបាច់ទៅណាទេខ្ញុំនៅមួយកន្លែងក៏បានឬក៏ខ្ញុំធ្វើនៅទៅការនៅទីណាក៏បានដែរឲ្យតែខ្ញុំមានទូរស័ព្ទ OK ឲ្យតែខ្ញុំមានទូរស័ព្ទទៅឲ្យទូរស័ព្ទខ្ញុំមានអ៊ីនធឺណិតខ្ញុំអាចធ្វើបានទាំងអស់ OK ដូច្នេះអ្វីដែលយើងមានយើងចែករំលែកគ្នាទៅវិញទៅមកបងប្អូនតែចាំឡានគេមានកង់សកួរមែនទេហើយចេះយើងហេតុអីយើងខំប្រឹងរកកង់សកួរដែរដូច្នេះយើងមានអ្វីហ្នឹងយើងចែករំលែកគ្នាបងប្អូនបាទហើយបងប្អូនដែលប្រើផលិតផលឆាំងនេះទាំងអស់គ្នាបងប្អូនកុំខ្មាស់កុំអៀនបងប្អូនត្រូវតែចែករំលែកប្រាប់មិត្តភ័ក្តិសំខាន់បំផុតគឺមិត្តភ័ក្តិបងប្អូនយើងហ្មងបាទទោះបីបងប្អូនខាងដែលមិនដឹងតរសមាជិកណាទេបងប្អូនកុំគិតគិតខ្លួនយើងផលិតផល Shaklee គេមើលយើងបងប្អូនគេមិនមែនចេះតែតាមយើងទៅពីទៅពីទេបាទអ្នកដែលប្រើ Shaklee អ្នកដែលប្រើឲ្យច្បាស់លាស់គេមើលយើងបងប្អូនដូច្នេះហើយបើសិនជាបងប្អូនដែលបាក់ទឹកចិត្តបាទកុំកុំបាក់ទឹកចិត្តបងប្អូន OK ខំប្រឹងឡើងព្រោះអ្វីដែលយើងធ្វើបងប្អូនដឹងហើយយើងចែករំលែកគ្នាទៅវិញទៅមកដើម្បីជួយគ្នាឲ្យបានថវិកាក្រៅមកបងប្អូនណាទៅចាំនៅស្រុកនេះមិនដូចនៅស្រុកយើងទេកាលណាយើងជួនិវត្តន៍ទៅយើង retire ទៅយើងត្រូវមានប្រាក់ចំណូលឲ្យបាន5ទៅ7មុខបងប្អូនគិតទៅមើលតែបើយើងមានរបស់ដែលយើងធ្វើការនៅផ្ទះយើងធ្វើការនៅទីណាក៏បានណាយើងហេតុអីយើងមិនចែករំលែកគ្នាមិនចឹងណាបាទកុំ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 ខ្មាស់កុំអៀនបាទព្រោះយើងជួយមនុស្សអ្វីដែលយើងធ្វើយើងធ្វើឲ្យឲ្យគេសប្បាយចិត្តអ្វីដែលយើងធ្វើយើងធ្វើឲ្យគេទុកចិត្តអ្វីដែលយើងធ្វើយើងធ្វើឲ្យអស់ពីចិត្តយើងណាបាទកាលណាដោយបងប្អូនឃើញអ្វីដែលខ្ញុំប្រើរាល់ថ្ងៃអ្វីដែលខ្ញុំធ្វើរាល់ថ្ងៃបើខ្ញុំមានពីរ Shaklee ក៏ខ្ញុំអាចជួយបងប្អូនបានឯ travel agent ក្រសួងទេសចរក៏ខ្ញុំអាចជួយបងប្អូនបានហើយខ្ញុំធ្វើការដូចគ្នាដូច Shaklee ខ្ញុំធ្វើការនៅទីណាក៏បានដែរបាទហើយយើងកុំគេកុំអឺ កុំខ្លាចបាក់ទឹកចិត្តកុំនិយាយទៅក៏មិនហាបាក់ទឹកចិត្តបងប្អូនយើងធ្វើសឹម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 អ្វីសំខាន់បំផុតធ្វើយ៉ាងម៉េចកុំឲ្យអស់ខាតឥឡូវយើងគិតថាធ្វើមិនហេតុអីយើងធ្វើទៅមិនខាតបងប្អូនគិតថា Shaklee យើងចំណាយអស់តែ49.95ដុល្លារមួយឆាកជីវិតយើងតកូនតចៅមែនទេហើយបងប្អូនឃើញតែមើលមាន business ឯណាមានមុខរបរឯណានៅក្នុងលោកនេះឲ្យយើងចំណាយតែ49.95តែ50ដុល្លារទៅមួយជីវិតយើងតកូនតចៅបងប្អូនសួរខ្លួនឯងបាទខំប្រឹងឡើងខំស្រាវជ្រាវឡើងហើយបងប្អូនដែលប្រើ AI បងប្អូនសុំទោសខ្ញុំអត់ចេះប្រើទេខ្ញុំមិនចង់ចំណាយលុយប្រើទេបាទខ្ញុំមិនចំណាយលុយប្រើជាមួយ AI ដើម្បីព្រោះតែអត់ទេខ្ញុំចេញសុតសុតហ្មងបាទហើយបងប្អូនយើងយើង Shaklee បងប្អូន live បងប្អូនត្រូវខំប្រឹងថាយើងធ្វើរបស់ធម្មជាតិយើងធ្វើរបស់កុំខ្លាញ់ខ្លាយត្រូវហ៊ានបង្ហាញរូបរាងយើងពិតដូច្នេះកាលណាយើងទៅវត្តទៅតាមសាធារណៈមិត្តភក្តិយើងនឹងជក់មាត់ដល់យើងនឹងនិយាយប្រាប់លើនឹងទស្សមាយើងនឹងចង់ដឹងថាអ្វីដែលយើងប្រើមិនអញ្ចឹងជឿពិសេសគឺសុខភាពបងប្អូនមិនងាយទេបងប្អូនរឿងសុខភាពនេះមនុស្សយើងនរណាដោយណាដែរនិយាយស្ដាប់នេះមិនបានទេអូខេបើមិនឈឺនិយាយស្ដាប់អត់បានទេដូច្នេះអ្វីដែលយើងមានអ្វីដែលយើងប្រើយើងមានប្រសិទ្ធភាពអូខេយើងត្រូវចែករំលែកគ្នាហើយបងប្អូនដែលចង់ប្រើទៅតាមដានបងប្អូនអត់មានលឺគេនិយាយទៅទៅតាមតាពីតាពីទេដោយអ្នកខ្លះគ្រាន់តែលឺទៅចង់សាកដែរបងប្អូនទៅសិក្សាត្រូវស្រាវជ្រាវឲ្យស្គាល់តើរបស់នឹងចេញពីប្រភពមកហេតុអ្វីមនុស្សដែលប្រើផលិតផល Shaklee នឹងរាប់លានណាអូខេហើយបងប្អូនបងប្អូនដែលអត់ដឹងថា website យើងណាយើងចំណាយតែ14រៀល95ទេណាថា5ដុល្លារចុះ website ហ្នឹងណាយើងរត់ website ហ្នឹងយើងអាចប្រើនៅអាមេរិកកាណាដានិងអូស្ត្រាលីអូខេដូចគេថាអ្នកណាព្រោះក្រុមហ៊ុន Shaklee នេះកាលណាយើងគេចូលទិញទៅពីក្រុមហ៊ុនណាក្រុមហ៊ុនអត់យកទេគេឲ្យ commission នឹងមកយើងបើយើងមានសំណាងណាមួយខែពីរខែបីខែមានមនុស្សចូលមួយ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 យើងហើយយើងអត់ដឹងខ្លួននេះនឹងហើយបានគេនិយាយថាលុយដែលយើងរកបានណាយើងអត់ដឹងខ្លួនណាបាទយើងនៅតែផ្ទះយើងក៏គេងក៏លុយនឹងចូលដែរហេតុអីហើយរឿងអស់ហ្នឹងនៅកាណាដានៅអាមេរិកនៅអូស្ត្រាលីបងប្អូនឃើញไหม website យើងរត់មកទាំងអស់អូខេដូច្នេះហើយបើបងប្អូនយើងទាំងអស់គ្នាដែលចង់បានសុខភាពល្អហើយចង់បានថវិកាក្រាស់ម៉ោងទៀតបាទតាមដានខ្ញុំមានពីរចែកចាយចាយបងប្អូនហើយបងប្អូនសួរខ្ញុំមកខ្ញុំអត់ឲ្យអត់អស់លុយបងប្អូនគាត់ចង់ដឹងអូខេខ្ញុំនឹងប្រាប់អ្វីដែលខ្ញុំធ្វើឲ្យបងប្អូនទាំងអស់បាទព្រោះពីរនេះគេហៅថា passive income ធ្វើតតគ្នាណាបងប្អូនខ្ញុំសមាជិកកាលណាគេចូលទិញរបស់គេឲ្យខ្ញុំគេឲ្យគេឲ្យខ្ញុំ30%បងប្អូនគិតទៅមើលហើយសួរថាខ្ញុំមានដើមទេខ្ញុំចំណាយដើមអត់ទេមួយជីវិតខ្ញុំតកូនតឆ្ញៅសួរថាហេតុអីយើងមិនធ្វើហេតុអីយើងមិនចាស់ចាស់ទៀតហ្នឹងហើយអូខេដូច្នេះបងប្អូនដែលស្រឡាញ់សុខភាពមេត្តាសិក្សាស្រាវជ្រាវអ្វីដែលខ្ញុំប្រាប់បងប្អូនអ្វីដែលខ្ញុំប្រើបងប្អូនឃើញរបស់នេះគេប្រើនៅក្នុង White House បងប្អូន White House movie star អូខេដូចជា Arnold Schwarzenegger អូខេ Oprah បងប្អូនចូលទៅមើលមក Oprah Winfrey ចូលចូលទៅតាមបានហេតុអីពួកនឹងប្រើរបស់អស់ហ្នឹងអូខេអូឡ িম্ ពៀនហេតុអីផលិតផលហ្នឹងពួកអូឡ িম্ ពៀនអាចប្រើបានអូខេដូច្នេះហើយបងប្អូនដែលស្រឡាញ់សុខភាពតាមដានបាទចំពោះខ្ញុំវិញបងប្អូនកុំជឿគ្រាន់តែតាមដានតែបានហើយបាទជាពិសេសទុកដោយថ្ងៃខ្ញុំប្រើដូចគ្នាខ្ញុំគ្រាន់តែចែករំលែកខ្ញុំគ្រាន់តែចែករំលែកហើយខ្ញុំខ្ញុំចង់ឲ្យមិត្តភ័ក្តិប្រាប់ខ្ញុំតែប៉ុណ្្នឹងទេបាទអ្វីដែលខ្ញុំប្រើខ្ញុំប្រើ8ឆ្នាំជាងហ្នឹងខ្ញុំសប្បាយចិត្តជាពិសេសខ្ញុំបានជួយអ្នកដែលនៅអ្នកដែលឈឺបងប្អូនគិតទៅកាលណាយើងឈឺបើគេប្រាប់អ្វីមួយមកយើងហើយយើងប្រើទៅគ្រាន់បើបងប្អូនថាយើងសប្បាយចិត្តប៉ុណ្ណាមែនទេអូខេបងប្អូនហ្នឹងហើយថ្ងៃនេះខ្ញុំមានប៉ុណ្ណេះឯងចែករំលែកបងប្អូនបាទខាន live ប្រហែលថ្ងៃអូខេជំរាបលាបងប្អូនសុខសប្បាយទាំងអស់គ្នាបាទសំខាន់សុខភាពបើយើងមានសុខភាពអ្វីអ្វីយើងក៏យើងមានដែរតែបើយើងអត់មានសុខភាពអ្វីអ្វីដែលយើងមានប្រៀបបាននឹងសូន្យមែនទេក៏ប្រឹងមែនតើបាទតាមដានខំប្រឹងសុខភាពសុខភាពបាទអូខេសុខភាពគឺជាទ្រព្យមហាសាលអូខេជម្រាបលាបងប្អូនបាយបាយ។